សម្រាប់រូបខ្ញុំផ្ទាល់ពិតជាមោទនភាពក៏ដូចជាអរគុណទីមួយគឺអរគុណទៅដល់ក្រុម VR មួយទៀតទាំងអស់គ្នាណាបាយចិត្តអត់បាយខ្ញុំបានឃើញថាគាត់មកទីនេះដោយសារតែគាត់អនុវត្តតាមគេថាឆ្លៀត5រោបាទនេះឲ្យទៅឲ្យគំនិតបងឆ្លៀត5រោរោទី1គឺរៀនអញ្ចឹងបងប្អូនអរនេះមករៀនបាត់មករៀនអញ្ចឹងមករៀនត្រូវការលុយចាយអញ្ចឹងមកឆ្លៀតទី2គឺឆ្លៀតរោគបាទរោគអញ្ចឹងទី1រៀនអីគេរៀនយកចំណេះយកជំនាញបាទហើយទី2ពេលដែលបានចំណេះចំណេញមកปุ๊បរោគស្មើនឹងអីគេរោទី2គឺឆ្លៀតរោគគឺធ្វើការឬប្រកបអាជីវកម្មរស់លុយបាទរស់លុយណាទី2ទី3ឆ្លៀតទី3គឺឆ្លៀតរីកមិនមានថាវារីកឡើងបាទដើម្បីឲ្យរីកមានថាគាត់ចេះរៀនបានហើយរោហើយគាត់មកបង្រៀននេះដល់កាលណាបង្រៀនដល់ចំណេះគាត់ដឹងគាត់កាន់តែរីកអានេះរីកហើយរោឆ្លៀតទី4គេថាឆ្លៀតរីកពាក្យខ្មែរយើងគេថារីកខំបាទរីកខំគេហៅថារីកគិតបាទរីកនេះគឺចេះសន្សំមានថាបានលុយមកចេះសន្សំដើម្បីកំណត់ខ្លួនឯងនេះឆ្លៀតទី4ណាបាទឆ្លៀតទី5គេថាឆ្លៀតរយដូចគេយកក្របស្រូវទៅរយហ្នឹងណារយបាទអញ្ចឹងរយនេះមិនថាម៉េចគឺជួយទៅដល់សង្គមណាគេជុំគាត់ឃើញក្មេងៗខ្លះក្រីក្រលំបាកដូចជាឃើញគុណទៀតបកកាយើងនាំមានក្មេងមានជំងឺបោះចោលអញ្ចឹងគាត់ព្រីវារយណាអ្វីដែលគាត់សន្សំបានយកទៅចែកលេខបាទជួយសង្គមទៅតាមសិទ្ធិដូចជាលោកកែវស៊ូលីបឲ្យលើកឡើងទៅអញ្ចឹងណាអញ្ចឹង5រោហ្នឹងឯងដែលធ្វើឲ្យ VR1 របស់យើងបានសម្រេចគោលដៅរបស់គេ